Okay, hello nè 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 đọc nơi ở xây keo ngay mình sẽ tố chăm mà trùng lịch chút nên là mau đọc mùi là bị hai thuận tụ My TV yeah mình không cảm thấy Facebook My TV Facebook ai thiếu tam phát tới những club ban lan tụ tụ ở những club ban mình lá này cho tụ ban đôi chiều vì đó ấy lần thì muốn những cái nhóm châu ở sang gì tơ tơ cò ở xem là ca thọt ở cam thi này ở xem là vậy bây giờ lại chơi cam bao nhiêu mà chạy lắm cái thọ lại cái cá gọi những chỗ đau á nhưng vậy bị bộc lực như vậy á hay đến chỗ châu đau từ hơi ở lên cái phím cái châu nơi ở tôi hơi nhầm lệch bài hình như đây tam giờ ở bò miến hay ở mấy cái chia lên thì bài bài nhóm này nhóm châu tôi còn tay lượng mấy cái nhóm châu là chia tất cả cái tự dụng một vậy đây cứ rộng phước mình tên ở mắt xa hai thủ lại miên ngày nắng hay ở tôi mẹ kia xe cái châu là hộ viên bay tay nhóm bị đồng thư mà chạy bìa lắm mà nhóm tham thuộc hay nhóm xoay chết mình đến hay giờ nhóm có xong thay nhóm ở cùng đó nè ôm trơ nhóm đồng ơ đại tay anh tay con cười con thở nhóm ta mẹ kia tôi xin là video nhóm ca like ca share và đồ chì ở comment này chẳng tới chứ nhóm ở cùng chai mình tên nhà nó hết của nhóm mình nhảy nít bà xin chị ở mình nè đồng ơ nên tiếc nhóm ăn mình nhảy nhắn này hay giờ nhóm gồ bị mình toát chút chơi với đây còn nhưng đa tam thành thiên mà nhung ma thiệp trong mò cho hơi việc đây sau này mà nhung hơi chia được sách khi nhung dạy và dạy vị chia ca ở nhưng mà nhung show thì độc bật nhung lười lười năng chớ nữa hơi bận dạy vì là họ nhung sinh nhật ngày nắng khi nhung sau này chết khang mình để bài dương mình nắp sau này dương anh ban cho tôi tuốt thua chỉ là kết vụ hay chỉ sống phía dưỡng hơi ở chia tay nhưng mà ban cho camera tới cho mũi chạm nhung cắt là plong cái like video nó lười ở Facebook nó mùi nhung plong nó không tuốt tuốt khá nó mà mấy cho nó không ở plong mùi nhung của lỗi nhưng xưa nó thật ra nhưng mà ban giờ camera châu tới của tôi châu tới đó sai mấy cái nhưng mà check thọt này nhảy nhá nhưng mà nơi một mình được nhưng mà xây check hiện căn camera nó yên nào vậy nhưng nồng bất hạt cho mình nhưng mình tham biết chúng ta là xong xong pe yên thân để cha hai nó yên đấy ta nhưng còn toán cha này không may nói gì tới một lần xây lột bộ lắm nhưng cơ thật nhưng trong lại nhưng trong này nó nên truy lại mà nhưng tích kha bờ sân chỉ nhưng thật lẽ sọt mùi nhưng lược sọt lá môi nha khoảng 3 triệu ủa nhưng lược sọt lá môi thay nhưng đôi chuyện họ nha cái này cho chuyện họ ban 74 ai biết mình chia với nhưng cho chuyện từ lược sọt nhưng mà cho chuyện từ lẽ sọt này phổ biến từ lẽ sọt tới vì ca nhưng mới hiển từ lẽ sọt vì thường môn lan từ lược thay nhưng mà sai sọt lắm hay mũi tiết vì chặt này cha ai biết nhảy nhảy hay mèo đó mà sọt sạm món bởi nhưng lược sọt lá mèo đó mà từ lại món thu luôn món vậy hay ở lấy cắt từ sọt lấy anyway vậy bên đang bán ấy dương chạm chụp này to tiếp bây để nhóm mau bị My TV bên chạm nhóm vậy bị chèn nạp và làm bao nhóm to tiếp mà lấy xong chơi nhận mã rồi sau này phổ biến hiện chú đang lại step lời vốn đông giả bấy lấy làm câu sửa đây làm ra mình khác vừa trở lại cho trường trong tới hiện step lời đi vì nó từ đó hàng ấy nhưng mà cũng mà mạo thiên này hiện dù đai cho những thời trên tới mong muốn thì mày đó nó mong đọc cả là trong những từ môn việc việc xa chiêm từ dư của mọi cái thai ao phụ tua tua cái đó chạm nhưng mà vì mình đôi ở à ca lái phụ tua tua cái trọng cảm thấy thử thời lương tới mà cam thì chọn mà cam thì lựa cái cam thì bật dứt bà bài hay ở anh mới hiệp trong tục muốn nó gì chứ đó có sầm phía hoa xua ấy nhưng sai hoàn toàn trong một tập anh ai hay ở nhóm minh sầm nổ muối cái ao nhóm xua tới căn fan mà nhóm người lựa Facebook cái đèn like nhóm nhóm xua tới bờ sân chỉ mình là cái quạt sai thấy cứ nâng miền ca nâng nông ca nè rồng bón vì máy TV toàn xem smartphone đọc cam phone hay sầm nổ nhóm admin ban từ phép môn từ ấy cứ xô phim phim xoay phim tại fan mà những con bọc gọt chỉ ai xoay mà nhưng phép xâm lỗ nó cứ nhóm xô bị bày mặt châm mới nè để con một tôi xin là video nó còn ai chơi thầy ạ phố video nó tranh khỏi like nhưng mấy mà ta nhờ phép môn này cho ai tì để lên xem ai cảm ơn nâng khổ nóng bán thầy ở tệ tơn cho mỗi ai tầm này bọc bị bày mặt nên nó này bọc gọt chỉ đang bị bày mặt nó xây kia phía chó như fan những con bọc gọt chỉ đang chăm bắt nhóm phép bị bọc chớ này ai tì để lên man chớ và bên em cắt cho plong mà plong viết bàn nơi của tôi video và nhóm dạy chùm lỗi yeah tỏ tại sao này chà xong so cùng một căn vẽ chùm lùm chùm mùi nâng nét ai đó nâng nông vẽ ní lộn nẹ nâng bàn chụp chùm mùi nâng cầu chà đi chân nè xong mà khắp bếp lì dư xong nè xoa cùng có tầm đầu chà chùm mùi xua chà xong sạch
ចាជាដំបងជួយឲ្យណែនាំឈ្មោះឲ្យទស្សនិកជនក៏បានស្គាល់ផងអូឈ្មោះខ្ញុំឈ្មោះប៉ិតខ្ញុំចិននាងនីមីហើយឈ្មោះហៅក្រៅដែលពួកគាត់ស្គាល់ខ្ញុំនៅក្នុងហ្គេមហងៃក៏ដូចជាបណ្ដាញសង្គមនោះ GMK ចាអរគុណចានៅក្នុងថ្ងៃនេះមានរំយ៉ាងណាដែលបានចូលរួមការផ្សាយផ្ទាល់នៅលើកញ្ចក់ទូទៅ My TV វិញម្ដងនិយាយទៅលើកទី1របស់ខ្ញុំមិនភើអមចាតែគាត់ដល់ថតតឡាយនៅក្នុង YouTube ហើយនឹង account អញ្ចឹងណាចាអត់អីឥឡូវយើងឡាយនៅក្នុងទូទៅម្ដងចាហើយសម្រាប់ថ្ងៃនេះមានបានប្រាប់ fan ឯគាត់ទស្សនាប្រាប់ពេលខ្ញុំឡាយសារប្រាប់គាត់ដែរចាពីព្រោះថាថ្ងៃនេះពេលដែលលោកអ្នកបានទស្សនានៅក្នុងកម្មវិធីរបស់យើងចាដូចដែរសក់មួយដងអញ្ចឹងចាអ្នកនឹងមានឱកាសឈ្នះនៅរង្វាន់ទូរស័ព្ទដៃ smartphone ចំនួន1គ្រឿងដែលគ្រាន់តែលោកអ្នកចូលរួមឆ្លើយនឹងសំណួរងាយងាយពីភ្ញៀវកិត្តិយសចាដែរនៅក្នុងវគ្គទី4គាត់នឹងបង្ហាញចាក៏ដូចជាប្រាប់នៅសំណួរជូនទៅកាន់លោកអ្នកទាំងអស់គ្នាចាលក្ខខណ្ឌនោះគឺដោយគ្រាន់តែលោកអ្នកចូលទៅកាន់ចា Facebook រួចវាពាក្យថា My TV FB Active នោះលោកអ្នកនឹងឃើញការ live របស់យើងហើយដូច្នេះចូលរួមខមមិនឲ្យបានច្រើនទាំងអស់គ្នាប៉ុន្តែលក្ខខណ្ឌមួយទៀតគឺ complete share បានច្រើនច្រើនជាការប៉ុណ្ណាអរគុណឥឡូវយើងចូលមកកាន់វគ្គទី3របស់យើងដែលមានឈ្មោះថាជំនួប Net Idol នៅក្នុងវគ្គនេះគឺយើងខ្ញុំទៅពីរអ្នកនឹងធ្វើការចាសំភារចានៅសំណួរខ្លះៗទៅកាន់តារាកិត្តិយសរបស់យើងនៅក្នុងថ្ងៃនេះគឺគាត់គឺជា gamer ផងចាខាង YouTuber ផងក៏ដូចជា vlogger ផងចាចានិយាយទៅវីដេអូរបស់GMK ចាមានបើអាចចាំបានទេថាអាចធ្វើឡើងនឹងប៉ុន្មានវីដេអូហើយចាអឺបើគាត់ទៅចូលប្រហែល4ទៅ500វីដេអូឯងបងអូវ៉ាវចាច្រើនមែនតើចាមូលហេតុអីបានជាជំរុញទឹកចិត្តយើងឲ្យធ្វើជាវីដេអូនេះឡើងមកចាចាតាមពិតទៅសម្រាប់វីដេអូខ្ញុំមកសើចាប់អារម្មណ៍ហ្មងនេះខ្ញុំចូលចិត្តបញ្យល់គេតាក់ទងមួយនឹងshow social ដូចជាបណ្ដាញសង្គមមួយចំណេះដឹងលើបច្ចេកវិទ្យាហើយនឹងតកតមួយនឹងមុខងារនៅក្នុងហ្គេមផ្សេងចាចាហើយបងចង់សួរថាមូលហេតុអ្វីបានជាជំរុញចិត្តឲ្យយើងថាក្លាហានហ៊ានចេញនៅវីដេអូពីព្រោះថាមានអ្នកខ្លះគាត់ស្រឡាញ់ដែរប៉ុន្តែគាត់អត់ទាន់មានភាពក្លាហាននៅក្នុងការថតវីដេអូខ្លួនឯងហេតុផលទេបើគិតពីវីដេអូ vlog វិញខ្ញុំក៏នៅអៀនដែររាល់ថ្ងៃតែតាមធម្មតាដោយសារតែខ្ញុំស្គាល់ពួកគាត់មួយ vlogger ផ្សេងៗច្រើនចឹងហ្នឹងពួកគាត់ថតខ្ញុំជាលើកថតតាមគាត់ដែរទៅថតខ្លួនឯងហ្នឹងឯងបងថតខ្លួនឯងហើយដល់ពេលយូរទៅក៏អាចដើរថតម្នាក់ឯងបានប៉ុន្តែយូរបានម្ដងព្រោះនៅអៀនឡើយដំបូងឡើយមូលហេតុអ្វីបានជួយចូលចិត្តថតនៅវីដេអូនេះចាឬក៏មាន idol ណាដែរចាសម្រាប់វីដេអូខ្ញុំផ្ទាល់ខ្លួនអត់មាន idol អីហ៎និយាយតែខ្ញុំថតសម្រាប់ទុកជា memory នៃការចងចាំរបស់ខ្ញុំថ្ងៃដែលសំខាន់ខាងនៅក្នុងឆ្នាំ11ចាភាគច្រើនវីដេអូគឺនិយាយអំពីអ្វីដែរវីដេអូខ្ញុំភាគច្រើនខ្ញុំថតនិយាយពីចំណេះដឹងលើបច្ចេកវិទ្យាអាណាដែលរបៀបថាដែលគេកំពុងតែពេញនិយមចង់ដឹងច្រើនដូចជាអីគេខ្លះបច្ចេកវិទ្យាដូចជាលើប្រព័ន្ធសុវត្ថិភាព Facebook មួយ YouTube ក៏ដូចជាតាក់ទងមួយហ្គេមផ្សេងផ្សេងច្រើនចាអរគុណហើយរាល់ថ្ងៃបងចង់និយាយថាសិក្សាខាងផ្នែកអីដែរចាហងហើយខ្ញុំរៀនចប់ហើយបងខាងផ្នែក networkចាព្រោះដោយសារតែយើងមានជំនាញអីមួយទើបយើងអាចផុសវីដេអូតាក់ទងទៅនឹងបានតោះតែយើងយល់ដឹងច្បាស់ពីខាងនឹងដែរណាចាហើយចំពោះវីដេអូរបស់ GMK បងនិយាយទៅប្រាប់នឹងខ្ញុំថាពី400ទៅ500វីដេអូពិតជាច្រើនណាស់ណាហើយវីដេអូមួយណាដែលយើងឆ្លាញ់ជាងគេវីដេអូដែលខ្ញុំឆ្លាញ់ជាងគេនិយាយទៅភាគច្រើនគឺប្រភេទចំណេះដឹងលើបច្ចេកវិទ្យាចាហើយវីដេអូណាដែលធ្វើឲ្យមានមិត្តមិត្តយូរវ័យដែលគាត់ស្គាល់យើងច្រើនជាងគេចាអឺតើតើមួយវីដេអូហ្គេមមកឆានគេព្រោះឥឡូវហ្នឹងគឺមានមិត្តមិត្តយូរវ័យក៏ជាបងអូនក៏ជាបងបងវ័យវ័យកណ្ដាលហ្នឹងគឺគាត់ចូលចិត្តលេងហ្គេមហ្គេមភាគច្រើនដែល GMK live ក៏ដូចជាការថតជាវីដេអូបង្ហាញពួកគាត់ហ្នឹងភាគច្រើនហ្គេមអីគេណាភាគច្រើនគឺ PUBG បងចាហ្នឹងគាត់ចូលចិត្តតែម្ដងហ្នឹងឯងចូលចិត្តហើយ GMK លេងដែរបាទខ្ញុំលេងរាល់ថ្ងៃបកកាយលេងអត់អត់ខាតត្រូវដែរបងអត់ហ៊ានសាខ្លួនឯងចានិយាយទៅបងចង់សួរថាហ្គេមហ្នឹងជាលក្ខណៈហ្គេមអ៊ីនធឺណិតមែនណាក្នុងជាប្រភេទហ្គេមអនឡាញចាចាអញ្ចឹងពេលដែលយើងលេងហ្នឹងយើងស្គាល់មិត្តភក្តិច្រើនអត់ស្គាល់ច្រើនមកគាត់លេងហ្នឹងខ្ញុំប្រមូលមិត្តភក្តិច្រើន
ចាមានធ្លាប់បានជួបគាត់នៅក្រៅអត់ជួបនៅក្រៅអាសាទៅញ៉ាំអីនៅក្រៅមួយគ្នាអូអាចណាស់គ្នាទៅញ៉ាំអីទៀតសៀមរៀបទៅអីមួយគ្នាទៀតចាចាហើយពេលចាចាចាគឺពិតជាពិសេសមែនតើយើងអាចលេងហ្គេមសប្បាយសប្បាយហោះយើងអាចរាប់អានមិត្តភ័ក្តិល្អល្អផងចាចាព្រោះតាមហ្គេមអនឡាញដែលនឹងខ្ញុំដឹងមិនមែនថាស្គាល់នៅក្នុងប្រទេសកម្ពុជាយើងគឺមានខាងក្រៅប្រទេសទៀតក្រៅមានចាមានប្រទេសអីគេខ្លះដែលជាមគេស្គាល់អូប្រទេសខ្ញុំធ្លាប់ស្គាល់ហ្នឹងចាខ្ញុំលេងដូចជាវ៉ែខ្ញុំស្គាល់នៅចិនហើយក្រោយមកខ្ញុំលេងផាក់ស៊ីហ្នឹងខ្ញុំការផាក់ស៊ីមកបាយស្គាល់ខាងម៉ាឡេស៊ីហ្វីលីពីននេះច្រើនពួកគាត់និយាយអង់គ្លេសឬក៏និយាយភាសាចិនពួកយើងតាក់ទងនឹងនិយាយជាអង់គ្លេសបងចាស្មាតជាមគេនិយាយចិនមួយពួកអត់ស្គាល់ចិនណាស់ទេទួតចាអរគុណចានៅក្នុងថ្ងៃនេះផ្ទាល់តែម្ដងយើងក៏មានចាជាមគេផ្ទាល់ចំពោះពេលបច្ចុប្បន្ននេះយើងមុនហ្នឹងយើងសម្ភាសអត់បានសួរពីរឿងអនាគតគាត់ទេចាទៅថ្ងៃអនាគតតើចង់ខ្លាយជាអ្វីដែរចាសម្រាប់ខ្លួនយើងដែលឆ្លងមកចាំបន្តអាជីពនឹងតទៅមុខទៀតឬមួយក៏ចាប់យកអាជីពណាដែរនិយាយទៅអានេះវាគ្រាន់ជាអ្វីដែលខ្ញុំចូលចិត្តខ្ញុំនៅតែបន្តរហូតមកចាហើយសម្រាប់គម្រោងការថ្ងៃអនាគតរបស់ខ្ញុំមានចង់មាន business មួយផ្ទាល់ខ្លួនចាឲ្យធំចាហើយអានេះខ្ញុំនៅតែធ្វើរហូតចាអាចបង្ហើបបានទេថា business របស់យើងវាឆ្លាញ់ជាលក្ខណៈ business ប្រភេទម៉េចបើខាងឬមកក៏លក់អីចាខ្ញុំឆ្លាញ់ជាលក្ខណៈតាក់ទងមួយនឹងបច្ចេកវិទ្យាចាដោយសារតែយើងហ៊ានផ្នែកខាងនឹងដែរជាការពិតណាស់ចាអញ្ចឹងប្រហែលជាគាត់អាចបើជាហាងលក់ខាងកុំព្យូទ័រគ្រឿងអេឡិចត្រូនិកអញ្ចឹងហ៎បាទចង់ជាលក្ខណៈក្រុមហ៊ុនអូក្រុមហ៊ុនតាក់ទងជាមួយបច្ចេកវិទ្យាផងហើយខាងហ្គេមផងចាជូនពរឲ្យជោគជ័យណាបាទចាអរគុណច្រើនហើយឥឡូវងាកមកមើល view របស់យើងអូចិត្តបានហើយចានៅសល់ប្រហែលអ្នកទៀតទេចា20អ្នកទៀតចាអូច្រើនចាអុយមួយទៀតចាចំពោះមិត្តយុវវ័យទាំងអស់ដែលកំពុងតែទស្សនាតាមរយៈចក្រទូរទស្សន៍ My TV ណាចាបើសិនជាមានសំណួរអីចង់សាកសួរទៅកាន់ GMK អាច comment នៅក្នុងនឹងបានចានឹងខ្ញុំនឹងធ្វើការសាកសួរឲ្យចាហើយយើងអាចឆ្លងឆ្លើយគ្នាបានដោយសារតែឥឡូវនេះយើងមានការ live តបតតែម្ដងពីមុនគឺអត់មានការ live ទេអញ្ចឹងយើងអត់អាចដឹងថាទស្សនិកជនគាត់កំពុងតែមើលយើងឬមួយក៏អត់ហើយគាត់មានមតិយោបល់អីខ្លះគាត់ចង់និយាយអីខ្លះចាអត់អាចបានទេប៉ុន្តែនៅពេលឥឡូវនេះដោយសារតែយើងមានការ live ផ្ទាល់អញ្ចឹងនឹងខ្ញុំអាចអាន comment របស់មិត្តយុវវ័យដូចជាបងបងទាំងអស់គ្នាបានអញ្ចឹងបើសិនជាមានសំណួរឬក៏មានការរិះគន់ដើម្បីស្ថាបនាអីក៏អាចនិយាយនៅក្នុងនឹងបានដែរពីព្រោះថានឹងខ្ញុំមើលឃើញចាចាឥឡូវនេះគឺយើងក៏បាន200ឆានដែរយើងសុំ200ទៀតចា200កើនឡើងទៀតចាឥឡូវ400មកណា fan នៅមួយចំនួនគាត់ទំតែបើកមើលស្មៃអញ្ចឹងគឺគាត់អត់តដឹងសំណួរអញ្ចឹងសូមបញ្ជាក់សំណួរនោះទៀតគាត់ចង់សួរថាតើឈ្មោះរបស់គាត់ជាខេនេះគឺពាក្យពេញអីគេឬក៏អ្នកទាំងអស់នេះអាចបកស្រាយនឹងអត្តន័យផ្ទាល់តែម្ដងចាកុំភ្លេចធ្វើការ comment នៅចំណ ্লাই ត្រឹមត្រូវបន្តមកធ្វើការ share page របស់យើងឥឡូវនេះណាចាហើយឥឡូវយើងងាកទៅកាន់ជាខេតិចនេះខ្ញុំចង់សួរថានៅពេលដែលជាខេលេងជាមួយនឹង gameចាឧបករណ៍ហ្គេមដូចជាកុំព្យូទ័រដូចជាអីរបស់ខ្លួនឯងអញ្ចឹងថាតើមានពាក្យពេចន៍របស់ក្រុមគ្រួសារដោយប៉ាម៉ាក់គាត់ស្ដីបន្ទោហ៎ចាព្រោះថាយើងដឹងស្រាប់ហើយព្រោះថាមិញមិញទៅទៅក៏ដូចជាជំទងគឺគាត់ចូលចិត្តតែលេងហ្គេមដូចជាកំសាន្តអារម្មណ៍របស់គាត់ប៉ុន្តែពីសំណាក់ក្រុមគ្រួសារគាត់ពេញចិត្តគាត់ខ្លាចយើងជក់លេងពេលព្រិកការសិក្សាព្រិកការហូបចប់អីចឹងមិនដែលត្រូវຫມត់គាត់ទេធ្លាប់ត្រូវនិយាយដូចការដែលរៀនត្រូវຫມត់ឆ្លងត្រូវឆ្លងត្រូវតាំងពត់ទៀតត្រូវនឹងប៉ុនតែដល់ពេលយើងរៀនចប់ទៅគាត់ក៏លែងថាអីដែរអញ្ចឹងមានន័យថាចូលចិត្តតាំងពីតូចលម្អាយុមិនដែរចាមទេអូដូចជារៀនទី7ទី8កាលនោះអាចចាប់បានលេងហ្គេមអីដែរកាលនោះលេងជីអិចលេងអីបងចាហ្គេមជីអិចណាហ្គេមនេះហ្នឹងឯងហ្គេមគេកាន់ហ្គេមហ្នឹងរបៀបកាន់ហេរ៉ូផងព្រេងអញ្ចឹងបងអនឡាញដែរអនឡាញចាពោតមើលសម្រាប់នឹងខ្ញុំអត់ដែរលេងទេមើលស្គាល់តែហ្គេមគេ Mario អាហ្នឹងធ្លាប់លេងចាខកគ្នាឆ្ងាយដែលពីមុនហ្នឹងមានហ្គេមយើងដោតកាសែតលេងហ្នឹងហើយដោតកាសែតឬក៏កូនជាការចិញ្ចឹមសត្វអាកូនហ្គេមយើងទីគូហ្គេមទីជួនហ្នឹងស្គាល់ហ្គេម Mario ដោតកាសែតឬមួយក៏មាននៅក្នុងអូខេហៀងទី4ទី5ចាចាទៅយើងហៀងធំតិចអាប់ដេតហ្គេមថ្មីគឺមានអនឡាញដូចជាមិញគេGH GH ដូចជា game Avatar លេងលើទូរស័ព្ទ
ចាអរគុណច្រើនឥឡូវនេះឃើញថាបយូរបស់យើងបានកើនឡើងច្រើនណាស់សូមឲ្យ GMK គាត់ជ្រើសរើសតែម្ដងទៅចាដូច្នេះមិត្តបញ្យូបីក៏ដូចជាបងបងអ្នកកំពុងតែទស្សនាតាមកែឋានចាត្រៀមអ្នកនរគ្នាចាចម្លើយដែលត្រឹមត្រូវនោះគឺចាអរចម្លើយត្រឹមត្រូវគឺខ្ញុំឃើញប្រូមួយដែលគាត់មានឈ្មោះថាថាធ្វើបានណាបងសូមសូមចម្លើយសិនចម្លើយពីខ្លួនផ្ទាល់ចាសម្រាប់ចម្លើយដូចខ្ញុំបានបញ្ជាក់ហ្នឹងអត្ថន័យរបស់សម្រាប់ពាក្យ GMK ហ្នឹងអជេហ្នឹងគឺតាក់តងនិយាយពី gaming ហើយអសអមហ្នឹងគឺឈ្មោះរបស់ខ្ញុំម៉េងចាហើយសម្រាប់ K ហ្នឹងគឺពាក្យខ្មែរចាមែនដែរបន្តែឃើញថាអមិតបិទយុវ័យគាត់ឆ្លើយត្រូវច្រើនមែនតើអញ្ចឹងអាចឲ្យជ្រើសរើសបានណាអញ្ចឹងមិញខ្ញុំសារតែខ្ញុំឃើញប្រូគាត់ឆ្លើយមុនហើយគាត់រៀបរាប់បានបោះខ្វាយគាត់មានឈ្មោះថាឈ្មោះបានទេបងបានចាចាបានគាត់ឈ្មោះថាគីមឧត្តមវិសាលអូខេចាអរគុណច្រើនសម្រាប់គីមឧត្តមវិសាអញ្ចឹងឈ្មោះរបស់គាត់គឺជាសភាពបរិហើយចាអញ្ចឹងក៏សូមជួយរួមអបអរសាទរគាត់ហើយសម្រាប់អ្នកដែលគាត់ពុំបានឈ្នះនៅក្នុងសប្តាហ៍នេះគឺគាត់ចាកុំអាក់អន់សពន់ចិត្តព្រោះថាយើងនៅមានសប្តាហ៍ក្រោយក្រោយជាបន្តទៀតប៉ុន្តែយើងក៏នឹងធ្វើការចាចូលទៅ check ជាមួយនឹងចា account ផ្ទាល់ដែលមានឈ្មោះវិសាអំបញ្ញមិញនឹងថាតើគាត់មានធ្វើការ share នៅកម្មវិធីរបស់យើងដែរឬទេចាចាអរគុណឥឡូវនេះនាងខ្ញុំកំពុងតែសុំឈ្មោះរបស់គាត់ចាតារាងកញ្ញុំរបស់យើងមានបានថតពេលគាត់វិសាខមមែនទេចាកតុយវិសាចុងក្រោយអូតែដឹងថាគាត់បានខ្ញុំចានាងខ្ញុំសុំថតគាត់មួយហើយអរគុណច្រើនចាហើយក៏សូមចាអរគុណសម្រាប់ការតាមដានរបស់លោកអ្នកទាំងអស់គ្នាហើយសូមចូលរួមត្រេកអរចំពោះវិសាដែលបានទទួលរង្វាន់ទូរស័ព្ទដៃស្មាតហ្វូនពីកម្មវិធីហើយសម្រាប់អ្នកដែលអត់បានទទួលទូរស័ព្ទដៃពីកម្មវិធីរបស់យើងកុំអាក់អន់សម្ពន្ធចិត្តដោយសារតែកម្មវិធីរបស់យើងមានរៀងរាល់សប្តាហ៍ចានិយាយទៅឲ្យទៅដល់ថ្ងៃសៅរ៍ម៉ោង11រហូតដល់ម៉ោង12ថ្ងៃត្រង់រយៈពេល1ម៉ោងពេញនេះគឺយើងនឹងផ្ដល់នូវភាពសប្បាយរីករាយជូនទៅដល់លោកអ្នកទាំងអស់គ្នាជាពិសេសនោះគឺមានរង្វាន់ដល់ជូនទៀតចា៎ចា៎អរគុណនៅក្នុងកម្មវិធីរបស់យើងក្នុងពេលវេលាចុងក្រោយក៏សូមអនុញ្ញាតឲ្យ GMK មានអ្វីដើម្បីនិយាយទៅកាន់ទស្សនិកជនក៏ជាអ្នកគាំទ្រចាសសូមជួយអនិយាយទៅខ្ញុំអត់មានពាក្យអីច្រើនទេខ្ញុំមានតែពាក្យអរគុណដល់អ្នកទាំងអស់គ្នាសម្រាប់ការគាំទ្រជាពិសេសជួយអាសាជួយ like share ខ្ញុំឲ្យអាសាចូលមក comment ពីខ្ញុំ like ហើយអាសាចូលតាមដានពីខ្ញុំច្រើនអរគុណច្រើនមែនទែនចាអត់អីទេចាំបងចូលហើយមានអ្វីដើម្បីសន្យាទៅកាន់ពួកគាត់ថាតាជាអង្គថ្ងៃក្រោយទៅក៏ដូចជាឆាប់ឆាប់នេះមានអ្វីដែលថ្មីសម្រាប់ពួកគាត់អត់អនិយាយទៅខ្ញុំអត់ចាំបាច់សន្យាព្រោះខ្ញុំតែងធ្វើអីដែលថ្មីថ្មីសម្រាប់ពួកគាត់រហូតអរគុណចាជាកុំភ្លេចចូលទៅកាន់ account របស់គាត់ក៏ដូចជា page ឬក៏ channel YouTube របស់គាត់ធ្វើការស្វែងរកនៅ video ថ្មីថ្មីដែលគាត់នឹងធ្វើការថតបង្ហោះជាបន្តទៀតអរគុណអរគុណអរគុណដូចគ្នាអរគុណដែលបានជួយខំថាជួបគ្នាឱកាសក្រោយក្រោយបាទនៅពេលនេះចាពេលវេលារបស់យើងគឺបានឈានចូលមកដល់ទីបញ្ចប់ទៅហើយពេលវេលា1ម៉ោងគឺពិតជាលឿនមែនតើយើងខ្ញុំទាំង2នាក់សន្យាជួបលោកអ្នកទាំងអស់គ្នានៅក្នុងសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលចាសូមអធិស្ឋានរកកំហុសខកឆ្គងដែលបានកើតឡើងដោយចេតនាផងដែរចាសង្ឃឹមថាលោកអ្នកទាំងអស់គ្នាមិនយកទោសបីទេដោយសារតែការនិយាយលេងនិយាយសើចគឺសង្ឃឹមថាលោកអ្នកទាំងអស់គ្នាចាយោគយល់មិនប្រកាន់នោះទេចាអរគុណសម្រាប់ពេលនេះយើងខ្ញុំទាំង3នាក់សូមអរគុណសូមគ្រប់លាប៉ុន្តែនៅក្នុងពេលនេះគឺយើងខ្ញុំតែ3នាក់ក៏សូមជូនពរដល់ដំណើរកំសាន្តក៏ដូចជាជូនពរលោកអ្នកនៅក្នុងថ្ងៃឆ្លងឆ្នាំចាចកពុតណាចាជើងជួបគ្នានៅសៀមរាបសូមលះសិនចាជើងយើងជួបគ្នានៅឆ្នាំក្រោយហងស្វ័យមិនមែនសប្តាហ៍ក្រោយគឺឆ្នាំក្រោយតែអូចាស់មួយឆ្នាំទៀតទៅចឹងកុំ countdown បងកុំតន់អាប់បាត់សួរសួរដល់គិតយូរសិនមាន plan ទៅណាអត់ថ្ងៃឆ្លងឆ្នាំអូសម្រាប់ខ្ញុំថ្ងៃឆ្លងឆ្នាំខ្ញុំនៅក្បែរគ្រួសារចាអរគុណច្រើនណាហើយយើងប្រហែលជានៅក្បែរគ្រួសារទាំងអស់គ្នាចាចាជួបជុំសบายឆ្លងឆ្នាំជាមួយពួកគាត់ទាំងអស់គ្នាហើយសង្ឃឹមថាលោកអ្នកទាំងអស់គ្នានឹងចំណាយពេលវេលាយ៉ាងមានតម្លៃចាថ្ងៃឆ្លងឆ្នាំជាមួយនឹងក្រុមគ្រួសាររបស់យើងប្រកបដោយសុភមង្គលចាសម្រាប់ពេលនេះយើងខ្ញុំទាំង3នាក់សូមអរគុណសូមគោរពលាចាអូខេ hello ដល់អ្នកទាំងអស់គ្នាឥឡូវនេះខ្ញុំបានមកដល់ផ្ទះវិញហើយខ្ញុំចេញពី My TV មកដែលនៅក្នុងប្រព័ន្ធនៃទូរទស្សន៍ CGN ហើយអ្វីខ្ញុំចង់បាននៅថ្ងៃហ្នឹងគឺយ៉ាដោយខ្ញុំនិយាយតារាតារាចឹងខ្ញុំអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនទែនសម្រាប់ការគាំទ្រខ្ញុំហើយខ្ញុំអរគុណដល់ខាងក្រុមការងារនៅ My TV ផងដែរសម្រាប់ការ invite ខ្ញុំទៅចូលរួមជាមួយនឹងកម្មវិធីមួយហ្នឹងខ្ញុំសប្បាយចិត្តមែនទែនអូនេះបើក៏ទៅជាលើកទី3របស់ខ្ញុំដែលខ្ញុំបានឡើងទទួលហើយប៉ុន្តែវាជាលើកដំបូងបំផុតដែល
ឡើងទៅតែឯងផ្ទាល់ខ្លួនហ្មងជាលក្ខណៈតារាគេទៅយូអូស្វាយចិត្តមែនតែមកគ្រាន់តែលេងហ្គេមសោះ Anyway ថ្ងៃហ្នឹងគឺជាថ្ងៃទីប្រហែលអីខ្ញុំអត់មានអីក្រៅពីខ្ញុំធ្វើប្លុកនៅផ្ទះនេះគឺថ្ងៃទីមើលច្បាស់ហ្នឹង29ហ្នឹងហើយសល់ពីថ្ងៃទៀតគឺជាថ្ងៃដែលត្រូវឆ្លងឆ្នាំអីខ្ញុំក៏ជាមួយនឹងប្លុកនោះដូចគ្នាខ្ញុំក៏ជូនពរអ្នកទាំងអស់គ្នាផងដែរធ្វើដំណើរទៅណាគឺសុខសប្បាយតាមផ្លូវហើយសំណាងល្អទាំងអស់គ្នាហ្នឹងហើយហើយសង្ឃឹមថានឹងបាយសប្បាយ Happy New Year ខ្ញុំមិនសូវចេះជូនពរម៉ែនេះព្រោះខ្ញុំដឹងថាថ្ងៃចូលឆ្នាំដឹងតែមានអ្នកដើរលេងច្រើនអ្នកណាក៏ទៅណាទាំងអីតែសម្រាប់ខ្ញុំនៅពេញនេះខ្ញុំមិនដើរទៅណាទេព្រោះជាប់របរការងារច្រើនហើយណាមួយចង់ជុំមួយគ្រួសារហងខ្ញុំឆ្លងណាស់ខ្ញុំចង់ទៅនៅជុំមួយគ្រួសារខ្លាចតែថាខ្ញុំជាប់របរការងារហ្នឹងបាននៅជុំធ្លាប់គាត់ថាពីច្រើនគឺខ្ញុំនៅជុំមួយគ្រួសារដូចជាថ្ងៃឆ្លងឆ្នាំចូលឆ្នាំជុំបិណ្ឌអីគឺខ្ញុំនៅតាមឯមួយគ្រួសារខ្ញុំជឿជាក់អញ្ចឹងអូខេសូគ្មានអីច្រើនទេគឺតែឡើយខ្ញុំគេងសិនហើយខប់មកទៀតខ្ញុំមិនដឹងត្រូវធ្វើអីទេចាំខ្ញុំប្រាប់ដល់អស់លើតទៀតព្រោះថ្ងៃហ្នឹងប្លុកហ្នឹងខ្ញុំចង់ធ្វើប្លុកហើយវាពេញហ្មងវា24ម៉ោងហ្មងចាំស្អែកទៀតចាំផុសអញ្ចឹងទៅខ្ញុំកាត់មកតិចមិនតិចថាខ្ញុំធ្វើអីគេខ្លះខ្ញុំមកវិញខ្ញុំមានបាននេះខ្ញុំទិញបានទិញមួយមូលតាំងច្រើនណាស់នេះទុកផឹកថ្ងៃឆ្លងឆ្នាំវាឈៀលច្រើនហើយនំអីខ្លះខ្លះដូចគ្នាកុំព្យូទ័រខ្ញុំបិទចោលអត់ប៉ះទេព្រោះថ្ងៃឆ្លងឆ្នាំថ្ងៃអីចឹងខ្ញុំសម្រាប់អីខ្ញុំអត់ប៉ះកុំព្យូទ័រអត់លេងហ្គេមអត់ធ្វើការអីចង់ដេកគេទៅដេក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 ចាំខប់មកចាំនិយាយគ្នាទៀត